Bà xưa xảy bóng bồn ở kháในวิดีโอนี้ខ្ញុំចង់បង្ហាញពីម៉ូទ័ររុញកាត់ស្មៅប្រភេទថ្មីបាទគឺជាប្រភេទរុញកាត់ស្មៅដែលមានទំហំផ្លែកាត់ស្មៅនោះរហូតដល់ទៅ534មីលីម៉ែត្រដែលមានលេខ model នៅខាងនេះបាទនេះលេខ model គឺ DLM 533ណាហើយ model នេះជា model ចុងក្រោយរបស់ Makita នៅពេលបច្ចុប្បន្នហើយវាប្រើថ្ម18 V 2 គ្រាប់ក៏បាន 4 គ្រាប់ក៏បានខ្ញុំនឹងបង្ហាញនៅពេលក្រោយណាហើយនេះគឺប្រវែងផ្លែបាទ534មីលីម៉ែត្ររង្វិលជុំ max រហូតដល់ទៅមក2800ជុំក្នុង1នាទីហើយវាក៏មាន IPX4 ផងដែរបាទដែលការពារដែលមានជាប្រព័ន្ធមួយដើម្បីការពារសំណើមនិងធូលីអញ្ចឹងណាហើយមានប្រព័ន្ធ soft start ហ្នឹងគឺមានន័យថានៅពេលដែលបងប្អូនប្រើដំណើរការម៉ូទ័រភ្លាមគឺម៉ូទ័រអត់កញ្ឆក់ទេគឺចាប់ផ្ដើមរង្វិលជុំពីតិចទៅខ្លាំងណាហើយ constant speed នេះគឺនៅពេលដែលបងប្អូនប្រើគឺកម្លាំងម៉ូទ័រផ្លែហ្នឹងគឺនៅថេបាទគឺអត់មានកញ្ឆក់ទេអាហ្នឹងគឺ constant speed ហើយខ្ញុំនឹងបើកកន្លែងដាក់ថ្មឲ្យមើលបាទនេះគឺកន្លែងដែលយើងដាក់ថ្មយើងមានកលឹះយើងបិទបើកបានកលឹះនេះគឺការពារទឹកដែរពេលដែលទឹកភ្លៀងទឹកអីមកគឺអត់ចូលដល់ក្នុងទេប៉ុន្តែយើងត្រូវបិទឲ្យជិតណាបាទនេះគឺថ្មគឺខ្ញុំដាក់2កូនយើងអាចប្រើ2ក៏បាន4ក៏បានអាស្រ័យតែយើងទៅពេលដែលយើងកាច់តង់នៅខាងនេះវាមានលេខ1លេខ2ណានេះមានលេខ1លេខ2បាទដើម្បីយើងធ្វើការផ្លាស់ប្ដូរថ្មណាហើយខាងនេះគឺកុងតាក់បាទកុងតាក់នេះគឺយើងអាចមើលថ្មបានឃើញទេយើងមើលថ្មហើយនេះគឺជាប្រព័ន្ធ ADT បាទមានន័យថាប្រព័ន្ធដែលអាចធ្វើឲ្យកម្លាំងម៉ូទ័រហ្នឹងគឺនៅថេឬក៏កម្លាំងខ្លាំងអាស្រ័យទៅលើការងារជាក់ស្ដែងបាទនេះគឺប៊ូតុងបិទបើកហើយនេះ ADT ណាឃើញទេពេលយើងបើកចេះមកម៉ូទ័រយើងនឹងស្ងាត់ផងដែរណាហើយកន្លែងនេះគឺជា gear លបឿនបាទ gear នេះគឺ gear លបឿនមិនមែនជា gear កម្លាំងម៉ូទ័រឲ្យផ្លែវិលទេមានន័យថាម៉ូទ័រនេះគឺទៅមុខដោយខ្លួនឯងណានៅពេលដែលយើងចង់ឲ្យវាទៅមុខដោយខ្លួនឯងយើងចុចបើកចឹងមកហើយខ្ញុំអត់ចាំបាច់រុញទេខ្ញុំគ្រាន់តែកុងតាក់នេះខ្ញុំចុចប៉ុណ្ណេះគឺទៅមុខហើយឃើញទេអាហ្នឹងគឺជាប្រព័ន្ធទៅមុខដោយខ្លួនឯងណាអញ្ចឹងពេលដែលគេមានបច្ចេកវិទ្យានេះគឺធ្វើឲ្យម៉ូទ័រយើងគឺខ្លាំងជាងមុនវាស៊ូនឹងការងារណាទោះបីកន្លែងសើមកន្លែងអីគឺយើងអាចធ្វើការបានវាអត់ស្អិតកង់ហើយនេះគឺធុងបាទកន្លែងផ្ទុកស្មៅគឺមានចំណុះរហូតដល់ទៅ70លីត្រប៉ុន្តែបើបងប្អូនចង់ដោះចេញក៏បានដែរយើងក៏ដោះលើកចេះមកបាទយើងដោះចេញបែបនេះក៏បានណាឬក៏ខ្ញុំចូលទៅដោះឲ្យមើលបាទខាងក្នុងនេះក៏មានកបាំងការពារមួយទៀតកបាំងការពារនៅពេលដែលបងប្អូនចង់ចេញច្រាំស្មៅម៉ូទ័រនេះមាន3មុខងារខ្ញុំភ្លេចជម្រាបពីដំបូងបាទម៉ូទ័រនេះគឺមានមុខងារកាត់ស្មៅចេញច្រាំស្មៅនិងប្រមូលស្មៅអញ្ចឹងបើបងប្អូនចង់ចេញច្រាំស្មៅឲ្យម៉ត់គឺបងប្អូនដាក់កបាំងបែបនេះប៉ុន្តែបើបងប្អូនអត់ចង់ច្រាំស្មៅទេចង់ឲ្យវាកាត់ហើយតម្លាក់ស្មៅមកខាងក្រោមបាទយើងដោះកបាំងចេញមកអញ្ចឹងស្មៅនឹងចូលមកខាងក្រោមនេះហើយចេញមកតាមរុននេះឃើញទេអានេះគឺប្រហោងអត់បិទចិត្តទេអញ្ចឹងប្រភេទស៊េរីថ្មីនេះគឺកន្លែងមានប្រហោងដើម្បីតម្លាក់ស្មៅមកក្រោមដើម្បីមានន័យថាវាអាចរក្សានៅកម្លាំងម៉ូទ័រឲ្យខ្លាំងជាងមុនកុំឲ្យស្ទះខ្យល់ណាបាទហើយសម្រាប់តម្លាក់ដែលអាចតម្លាក់បាននេះដើម្បីកាត់ស្មៅជំរឿនេះគេហៅថាកម្រាស់ស្មៅបាទកម្រាស់ស្មៅដែលអាចកាត់បាននោះពី20រហូតដល់ទៅ100មីលីម៉ែត្រយើងអាចកាច់លេខបានពីខ្ពស់ទៅទាបអញ្ចឹងណានេះបងប្អូនឃើញហើយសម្រាប់កម្រាស់កង់វិញបាទប្រវែងកង់វាវិញមកកាត់វាគឺ230មីលីម៉ែត្រកង់នេះគឺកង់ធំប្រភេទកស៊ូមិនមែនប្រភេទជ័រធម្មតាទេណាគឺប្រភេទកស៊ូមានន័យថាយើងអាចដោះវាចេញបានបើក្នុងការដែលយើងចង់ជួសជុលវាឬសម្អាតវាហើយអ្វីដែលកាន់តែពិសេសរូបផងដែរគឺម៉ូទ័រនេះគឺតួបាទតួនេះគឺជាតួអាលុយមីញ៉ូមមិនមែនជាតួដែកទេគឺជាតួពិសេសខ្លាំងមែនទែនដែលវាធន់នឹងការចិញ្ច្រាំស្មៅបានល្អបំផុតណាបើយើងប្រៀបធៀបជាមួយតួម៉ូទ័រឬក៏ម៉ាស៊ីនបច្ចុប្បន្នគឺអត់ដល់តួនេះខ្លាំងជាងគេអីបាទអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះបាទខ្ញុំនឹងអាប់ដេតបន្តទៀតនៅពេលដែលខ្ញុំមានវីដេអូថ្មីក្រោយអញ្ចឹងណា